ជំរាបសួរបងប្អូនអរគ្នាស្វាគមន៍មកកាន់ម៉ោងរៀនសាវ័យទាំងហាប្រូក្រាមកម្រិត3បាទថ្ងៃនេះគឺយើងតមេរៀនទី9របស់ពួកយើងគឺមកដល់អេគីការអានហើយចំពោះមេរៀនដែលរៀនសាមុនតើបងប្អូនមានរំលឹកបន្ថែមទៀតដែរឬទេបាទឥឡូវគឺយើងអានតែម្ដងគឺអ៊ីគីការអាន 1번 제품이 고장 났을 때 여러분은 먼저 무엇을 합니까? 제품 គឺផលិតផលហើយ 고장 났다 នេះគឺបានខូចរពូនអ្នកទាំងអស់គ្នា 먼저 ដំបូងបាទហើយតែនេះគឺពេលយើងពេលដែលផលិតផលឬក៏គ្រឿងរបស់អ្នកទាំងអស់គ្នានឹងបានខូចអឺដំបូងតើអ្នកទាំងអស់គ្នាធ្វើអ្វីបាទអញ្ចឹងពេលដែលផលិតផលខូចមុនដំបូងតើអ្នកទាំងអស់គ្នាធ្វើអ្វីបាទឥឡូវយើងមកមើល blocker បាទ blocker នេះគឺឌុយបាទ blocker ពុបតាដកដកឌុយហើយ blocker គុតតាគឺដោតឌុយបាទហើយនេះគឺ pelper បាទ pelper ហ្នឹងគឺវាដូចជាក្បាលរមណីមូលដែរបាទបងប្អូនអឺបងប្អូនហៅអ្វីបងប្អូនអាចកត់តាមហ្នឹងទៅគឺ pelper នេះគឺសម្រាប់ខ្ញុំគឺក្បាលរមណីមូលបាទអញ្ចឹងឆាំគឺដាគឺបិទហើយយល់ណាបើកបាទហើយអូនតូបាទអូនតូគឺសីតុណ្ហភាពហើយណាត់ឈូដាគឺធ្វើឲ្យទៀបហើយនុភីដាធ្វើឲ្យខ្ពស់បាទអញ្ចឹងអូនតូឬណាត់ជូដានេះគឺធ្វើឲ្យសីតុណ្ហភាពទៀបហើយបងប្អូនហើយឥឡូវភូមិភើជារើហាដានេះគឺសពបាទសពមង្គលគឺភូមិភើជារើហាដាដែលបកខ្មែរគឺមានន័យថាសពបាទសពដោយអាភូមិភើនេះបាទហើយ 2번 បាទ 집에 문제가 생기거나 제품이 고장 났을 때 자주 묻는 질문입니다. បាទ 묻 នេះគឺសួរហើយ 질문 នេះគឺសំណួរបាទ 자주 ញឹកញាប់ហើយអឺ 생기다 គឺកើតឡើង 문제 បញ្ហាអញ្ចឹងសំណួរដែលសួរញឹកញាប់ខណៈពេលដែលខូចខាតនៅផលិតផលឬក៏កើតឡើងនៅបញ្ហានៅឯផ្ទះបាទតោះនេះបងប្អូនឥឡូវយើងមកមើលកន្លែងនេះគឺ 알맞은 답절 답절 ខ្យល់ខ្វា 답변과 연결하고 이야기해 보세요. 알맞은 នេះគឺឲ្យត្រឹមត្រូវហើយ 답변 នេះគឺឆ្លើយបាទហើយ 연결하다 នេះគឺអឺអាគូផ្គូផ្គូផ្គងបាទលណាយើងគូ 연결 តភ្ជាប់គ្នាហើយឥឡូវយើងបកទាំងអស់គ្នាបាទសូមសាកល្បងអនិយាយហើយគូឲ្យត្រូវនឹងចម្លើយបាទអថាប់ហើយគូឆ្លើយឲ្យត្រូវនឹងចំឡើយបាទថាប់ថាប់ចំហ្នឹងគឺឆ្លើយបាទលក្ខណៈថាយើងដោះស្រាយនៅអាគេឲ្យគូផ្គងនេះឥឡូវយើងមកមើលទាំងអស់គ្នា자주 묻는 질문 សំណួរដែលសួរញឹកញាប់បាទហើយកន្លែងនេះគឺ 먼저 해볼 수 있는 방법 បាទរបៀបដែលអាចសាកធ្វើដំបងបាទអញ្ចឹងអ្វីដែលយើងខូចភ្លាមគឺយើងមិនហៅជាងមកភ្លាមទេគឺគេមានវិធីដែលអាចយើងសាកធ្វើខ្លួនឯងដំបងបានណាហ្នឹងហើយបងប្អូនឥឡូវយើងមកមើលកន្លែងនេះគឺ 텔레비전 텔레비전 전원이 안 켜져요 បាទ 전원이 안 켜져요 នេះគឺយើងបកឲ្យស្រួលស្ដាប់គឺបើកអត់ចេញបាទ 전원 គឺអគ្គិសនីហើយ 안 켜 នេះគឺមិនបើកអញ្ចឹងបើកមិនចេញអគ្គិសនីគឺបើកអត់ចេញហ្នឹងហើយបាទអញ្ចឹងទូរទស្សន៍បើកមិនចេញបាទកន្លែងនេះគឺគេគូមកទីនេះយើងអានទាំងអស់គ្នា 블로커를 잘 꽂았는지 확인해 보세요. អានេះគឺពាក្យដែលយើងរៀនហើយមិញហ្នឹងគឺដោតដោយបាទអញ្ចឹងសូមសាកពិនិត្យថាតើបានដោតដោយបានល្អហើយឬនៅបាទលក្ខណៈ 잘 꽂 ចាស់ 는지 បាទ 는지 តើជាបាទយើងមានន័យបែបហ្នឹងហើយខាងក្រោមគឺ 블로커를 뽑았다 다시 꽂아 보세요. អឺនេះគឺថាស៊ីម្ដងទៀតហើយយើងបន្តទាំងអស់គ្នាសូមសាកដកឌុយហើយដោតម្ដងទៀតបាទកុតាហ្នឹងគឺដោតចឹងយើងមកមើលកន្លែងនេះទាំងអស់គ្នាគឺផ្ចន់គីខាម៉ាក់ចោសូយ៉ូបាទចង់គីគឺបង្គន់ម៉ាក់ចោសូយ៉ូនេះគឺស្ទះបាទអញ្ចឹងស្ទះបង្គន់បាទយើងគូទៅទីណាឥឡូវយើងមកមើលទាំងអស់គ្នានេះគឺពាក្យយើងរៀនហើយមិញនេះគឺផុំផុំផូជីរហាដាគឺសពបាទហើយកន្លែងនេះគឺផ្ចន់គីបង្គន់ឥឡូវយើងអានបកប្រែទាំងអស់គ្នាបាទយើងគូមកមកទីនេះហ្នឹងហើយអផុំផូជីរហាកណា변기 뚫는 세제를 사용해서 뚫어 보세요 បាទ 뚫다 នេះគឺទម្លុះបាទទម្លុះហើយចំពោះសេចែនេះម្សៅសាប៊ូអញ្ចឹង 변기 뚫는 세제 គឺម្សៅដែលទម្លុះបង្គន់អាហ្នឹងគឺម្សៅសាប៊ូដែលយើងប្រើនៅពេលដែលប្រគុណស្ទះគឺយើងយកម្សៅសាប៊ូនឹងចាក់ចូលទៅវាធ្វើឲ្យកាត់ជាតិស្ទះហ្នឹងទៅវាវាលក្ខណៈថាវាលែងអីអញ្ចឹងវាឈ្មោះវាគឺ 세제 គឺ 변기 뚫는 អឺ 세제 បាទម្សៅសាប៊ូទម្លុះបង្គន់បាទហើយកន្លែងនេះគឺសពបាទអញ្ចឹងយើងបកទាំងអស់គ្នាគឺសូមសាកទម្លុះដោយប្រើម្សៅសាប៊ូទម្លុះបង្គន់ឬក៏សពបាទអញ្ចឹងវិធីហ្នឹងគឺជា 먼저 해볼 수 있는 방법 បាទវិធីដែលយើងអាចធ្វើដំបូងណាបងប្អូនឥឡូវយើងមកមើលកន្លែងនេះ 가스불이 안 들어와요 បាទគឺភ្លើងហ្គាសហ្នឹងវាអត់ចេញបាទ 안 들어와요 នេះគឺអត់ចេញមកបាទអញ្ចឹងយើងបើសួរស្ដាប់គឺភ្លើងហ្គាសហ្នឹងវាអត់ចេញបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាកន្លែងណានេះបាទកន្លែង helper នេះគឺអឺគឺរមណីបាទលក្ខណៈថារមណីបើកហ្គាសបាទអាហ្នឹងបងប្អូនយល់ឃើញយ៉ាងណាបងប្អូនអាចបកតាមហ្នឹងទៅគឺប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំហៅថារមណីបាទ 펌프를 열었는지 확인해 보세요. 확인 នេះពិនិត្យហើយ 는지 នេះថាតើបាទថាតើបាទយើងបកទាំងអស់គ្នាសូមសាកពិនិត្យថាតើបានបើករមណីហើយឬនៅបាទតោះនេះបងប្អូនឥឡូវយើងមកមើលខាងក្រោមទៀតគឺ 냉통이 잘 안 돼요. 음식물이 자꾸 녹아요 បាទ 녹아 នេះគឺរលាយ 녹다 បាទហើយ 음식물 អាហារដែលមានជាតិទឹកហ្នឹងវា 자꾸 រលាយញឹកញាប់បាទដោយសារតែផ្នែកកកនេះវាអត់សូវកអញ្ចឹងវាទៅទីណាបាទអញ្ចឹងយើងបកបកសិនបាទអាផ្នែកកកហ្នឹងវាអត់សូវកកទេអញ្ចឹងបាទអាអាហារទឹកគឺវារលាយញឹកញាប់បាទ 자꾸 ឥឡូវយើងមកមើលនេះគឺមាន 온도 នេះគឺយើងគូសមកឡៃហ្នឹង 온도가 높지 않은가요 បាទទម្រង់ 까요 នេះយើងរៀនហើយហើយទម្រង់សួរដើម្បីបង្ហាញភាពស្និទ្ធស្នាលឬក៏ទន់ភ្លន់បាទហើយ 높다 គឺខ្ពស់អញ្ចឹងយើងបកទាំងអស់គ្នាតើសីតុណ្ហភាពហ្នឹងមិនខ្ពស់ទេឬបាទមិនខ្ពស់ហ្នឹងបានន័យថាសីតុណ្ហភាពទាបគឺវាកហើយតែខ្ពស់ហើយគឺវាអត់កទេបាទហើយ 온도를 낮춰보세요 យ៉ាងសូមសាកទម្លាក់នៅសីតុណ្ហភាពបាទតើនេះហើយខាងក្រោមគឺ notebook 화면이 안 나와요 បាទគឺអេក្រង់ laptop ហ្នឹងអអត់អត់ចេញបាទអញ្ចឹងមានបានន័យថាអឺ laptop ហ្នឹងបើកមិនចេញបាទ 화면 ហ្នឹងគឺសំដៅទៅលើអេក្រង់អេក្រង់ laptop អញ្ចឹងយើងមកមើលកន្លែងនេះគឺ 전원을 껐다가 켜보세요 បាទ 다가 នេះគឺបញ្ចប់នៅសកម្មភាពមួយហើយបន្តនៅសកម្មភាពមួយទៀតបាទវាគឺជាវិជ្ជាករដែលយើងរៀនហើយហើយនៅក្នុងកម្រិត3យើងហ្នឹងហើយកន្លែងនេះ전원ភ្លើងអញ្ចឹងសូមសាកបើកហើយបាទអូសូមសាកបិទហើយសូមបើកសូមបើកលក្ខណៈបិទហើយសូមបើកបាទចុចបិទហើយចុចបើកសាកមើលអញ្ចឹងក៏លើវាចាញ់បាទតួនេះបងប្អូនហើយខាងក្រោម 휴대전화 속도가 늘어졌어요 បាទនេះគឺប្រែក្លាយទៅជា យឺតបាទ 속도 ល្បឿនអញ្ចឹងល្បឿនទូរស័ព្ទដៃហ្នឹងវាយឺតហើយគឺមាននៅកន្លែងនេះគេគឺដោយសារវានៅសល់តែមួយយើងអានទាំងអស់គ្នា Apple ជុងរោហាកូណា 불필요한 អឺ 데이터를 삭제해보세요 នេះគឺ data បាទភាសាអង់គ្លេស data បាទហើយ 삭제하다 នេះគឺលុបហើយ 필요하다 គឺត្រូវការ 불필요하다 គឺមិនត្រូវការបាទហើយចុងរនេះគឺបាត់បាទបាត់ឬក៏លុបហ្នឹងបាទអញ្ចឹងសូមសាកលុប data ដែលមិនត្រូវការឬក៏លុបនៅកម្មវិធីឬក៏បិទនៅកម្មវិធីដែលអត់ត្រូវការបាទតោះនេះបងប្អូនហើយអានេះគឺ television 전원이 안 켜져요 បាទគឺទូរស័ព្ទបើកអទូរទស្សន៍បើកអត់ចេញបាទឥឡូវយើងមកមើលអាកន្លែងចម្លើយគេឆ្លើយអឺ 서비스 센터에 문의하기 전에 블로커를 잘 꽂았는지 먼저 확인해 보세요. 아니면 블로커를 뽑았다가 다시 꽂아 보세요. ឥឡូវយើងបកទាំងអស់គ្នាបាទហើយ Service Center នេះគឺមជ្ឈមណ្ឌលសេវាកម្មហើយអឺ 문의하기 전에 នេះគឺមុននឹងសាកសួរបាទ 아니면 បើមិនចឹងបាទឥឡូវបកយកតែម្ដងគឺសិតតែពីបងប្អូនចេះហើយដោយសារខ្ញុំបានបកពីលើហើយមួយខ្សែហើយយើងមុននឹងសាកសួរទៅកាន់មជ្ឈមណ្ឌលសេវាកម្មហ្នឹងសូមសាកពិនិត្យថាតើបាទនឹងទេថាតើបានដោតដោយនឹងបានល្អហើយឬនៅបាទតែថាដំបូងគឺឲ្យពិនិត្យបានហ្នឹងគឺនេះ먼저 បាទហើយ 아니면 블로커를 뽑았다 다시 꽂아 꽂아 보세요 បើបើមិនចឹងទេដកដោយហើយដោតម្ដងទៀតបាទបើមិនចឹងឯងសូមសាកដោតដោយហើយដកដោយហើយដោតម្ដងទៀតបាទតើនេះបងប្អូនឥឡូវយើងមកមើល 3번 다음 인 인터넷 게시판에 온라인 글입니다. 잘 읽고 질문에 답해 보세요. ហើយ 게시판 នេះគឺនេះគឺជាបដាបដានៃអ៊ីនធឺណិតហ្នឹងបងប្អូនហៅយ៉ាងម៉េចបងប្អូនអាចកត់ចំណាំខ្លួនឯងប៉ុន្តែ 게시판 ហ្នឹងគឺសំដៅទៅលើនេះអាបដា4ចុងហ្នឹងឥឡូវយើងបកទាំងអស់គ្នាបាទខាងក្រោមគឺជាអត្ថបទអនឡាញនៅលើបដាអ៊ីនធឺណិតបាទហើយអានឲ្យបានល្អហើយសូមសាកឆ្លើយនៅសំណួរបាទឥឡូវយើងអានទាំងអស់គ្នាឥឡូវគេដាក់អក្សរ Q នេះគឺបានន័យ question សំណួរបាទអញ្ចឹងយើងអានទាំងអស់គ្នា저희 집 변기가 자주 막혀요 បាទចង់គេគឺបង្គន់ហើយ 막히다 នេះគឺស្ទះអញ្ចឹងផ្ទះរបស់ខ្ញុំហ្នឹងបង្គន់គឺតែងតែស្ទះញឹកញាប់បាទឬក៏តែងតែស្ទះអឺ저희 집은 변기를 많이 사용하지도 않는데 너무 자주 막힙니다. ផ្ទះរបស់ពួកខ្ញុំហ្នឹងអឺមិនដែលបានប្រើបង្គន់ច្រើនទេលក្ខណៈថាបង្គន់គឺប្រើមិនច្រើនទេក៏ប៉ុន្តែគឺតែងតែស្ទះខ្លាំងបាទ 너무 자주 អញ្ចឹងគឺតែងតែស្ទះញឹកញាប់ 사용할 때마다 조심하는데 물이 잘 내려가지 않습니다. អឺ 때마다 គឺរៀងរាល់ហើយ 조심 នេះគឺប្រុងប្រយ័ត្នបាទគឺពាក្យមានតែប៉ុណ្្នឹងទេអញ្ចឹងរាល់ពេលដែលប្រើប្រាស់ហ្នឹងគឺប្រុងប្រយ័ត្នក៏ប៉ុន្តែអឺទឹកអឺមិនធ្លាក់ល្អទេបាទន័យថាទឹកវាធ្លាក់អត់ល្អបាទអញ្ចឹងពេលដែលគាត់ប្រើហ្នឹងគឺតែងតែប្រុងប្រយ័ត្នក៏ប៉ុន្តែទឹកធ្លាក់អត់សូវល្អទេលក្ខណៈទឹកចេញអត់ល្អ 일주에 일주일에 서너 번 번 이상 막히는 것 같아요. បាទ 서너 번 គឺ3ទៅ4ដងបាទ 서너 번 3 4ដងបាទយើងក្នុងមួយអាទិត្យណាប្រហែលជាស្ទះហ្នឹងលើសពី3 4ដងបាទឥឡូវយើងតទីអកន្លែងនេះគឺ 막힐 때마다 펌프를 하고 변기 뚫는 세제를 사용해서 뚫는데 그때뿐이고 며칠 지나면 다시 막힙니다. ឥឡូវយើងបន្តទាំងអស់គ្នាបានរៀងរាល់ពេលដែលស្ទះបានអឺប្រើប្រាស់សាប៊ូទម្លុះបង្គន់ហើយសបអឺហើយក៏បានធ្លុះបាទលក្ខណៈថាពេលដែលគាត់ប្រើទៅបង្គន់ហ្នឹងវាធ្លុះធ្លុះហ្នឹងបានន័យថាវាលែងស្ទះបាទបន្ទាប់មកក៏ប៉ុន្តែតែពេលហ្នឹងទេបាទគឺ때뿐이고ហ្នឹងគឺតែពេលហ្នឹងឯងប្រហែលថ្ងៃក្រោយមកបាទគឺ며칠 지나면 បើសិនកន្លែងហ្នឹងគឺយើងបកថាប្រហែលថ្ងៃក្រោយមកគឺស្ទះម្ដងទៀត다시បាទស្ទះម្ដងទៀតណាចូល 어떻게 하면 좋을까요 ធ្វើយ៉ាងម៉េចទើបល្អបាទតមកនេះ A គឺបានន័យថា answer ចម្លើយដែលគេឆ្លើយគឺ정도면 전문가 도움을 받으셔야 합니다. គឺ정도면 អញ្ចឹងប្រសិនប្រសិនបើអឺបាទដូចនោះបាទយើងអាចបកបានហ្នឹងប្រសិនបើដូចនោះគឺត្រូវតែទទួលជំនួយពីអ្នកជំនាញបាទឥឡូវយើងអានទាំងអស់គ្នា 일주일에 서너 번 이상 막히면 사용하실 때마다 스트레스가 심하셨겠어요. បាទ stress នេះគឺ stress បាទហើយ 심하다 នេះខ្លាំងហើយ 이상 លើសហើយ 서너 번 ហ្នឹងគឺ3 4ដងអញ្ចឹងក្នុងមួយអាទិត្យហ្នឹងប្រសិនបើស្ទះលើសពី3 4ដងរាល់ពេលដែលប្រើប្រាស់ហ្នឹងគឺ stress ខ្លាំងហើយបាទ 변기가 막히는 이유는 여러 가지 있습니다. បាទ 이유 មូលហេតុបាទមូលហេតុដែលស្ទះបង្គន់ហ្នឹងគឺមានបាទ 있습니다 គឺមានច្រើនប្រភេទបាទ 여러 가지 ហ្នឹងគឺបានន័យថាច្រើនប្រភេទ 오래 사용하셨거나 물의 양이 부족해서 생기는 문제일 수도 있고 변기 안에 이물질이 들어간 경우도 생각해 볼 수 있습니다. បាទឥឡូវយើងបកទាំងអស់គ្នាបាទ 이물질 នេះគឺកំតិចកំទីហើយ 부족하다 នេះគឺខ្វះយ៉ាងបរិមាណបាទ 오래 នេះគឺយូរអង្វែងបាទហើយឥឡូវយើងបកទាំងអស់គ្នាហើយក៏មានបញ្ហាដែលកើតឡើងដោយខ្វះនៅបរិមាណទឹកឬក៏ប្រើប្រាស់យូរអង្វែងបាទយើងប្រើប្រាស់បង្គន់នឹងយូរអង្វែងហើយបាទគួរហើយក៏មានក៏មានករណីដែលកំតិចកំទីចូលទៅផងដែរបាទសង្កហាពុសិហើយក៏មានកំណត់ថាគឺករណីកំតិចកំទីចូលទៅបាទយ៉ាងណាថាមូលហេតុដែលស្ទះហ្នឹងទី1គឺប្រើវាយូរហើយទី2គឺខ្វះបរិមាណទឹកលក្ខណៈទឹកធ្លាក់មកតិចអញ្ចឹងវាមិនអាចទាញទាញកម្លាំងទៅបានខ្លាំងក៏វាស្ទះទៅហើយមួយទៀតក៏មានកំណត់ថាគឺជាករណីដែលកំតិចកំទីហ្នឹងវាចូលទៅបាទកន្លែងហ្នឹងមានន័យបែបហ្នឹងតមក 이물질이 들어간 경우에는 펌프질이나 세제를 사용하는 것만으로는 해결 안 됩니다. យើងករណីដែលកំតិចកំទីចូលហ្នឹងគឺការការដោះស្រាយបាទការដោះស្រាយដោយប្រើប្រាស់ម្សៅសាប៊ូឬក៏សបហ្នឹងគឺมันអាចទេបាទតាមនេះដែរមុនសទៅទៅ전문가에게 연락하셔서 점검과 도움을 받으시기 바랍니다. យើងតាក់ទងទៅ អ្នកជំនាញហើយសង្ឃឹមថានឹងទទួលបានជំនួយហើយនឹងការត្រួតពិនិត្យបាទចំកនេះគឺពិនិត្យចឹងយើងមកមើលសំណួរទាំងអស់គ្នា 1번 어떤 문제가 있어서 인터넷 게시판에 질문을 했습니다. បាទតើបញ្ហាអ្វីទើបបាទគឺទើបសួរសំណួរនៅលើបដាអ៊ីនធឺណិតបាទអញ្ចឹងបញ្ហានោះគឺ저의 집 변기가 자주 막혀요 បាទគឺស្ទះបង្គន់ញឹកញាប់ហ្នឹងគឺបញ្ហាតមកទី2 윗글의 내용 같으면 동그라미 다르면 X 하세요. បើសិនដូចគូវងមូលហើយបើសិនបើខុសគូសញ្ញាខ្វែង 1번 គឺ 이런 문제가 처음 생겼다 បាទគឺបញ្ហានេះគឺវាកើតឡើងដំបូងបាទកន្លែងនេះគឺខុសគឺកើតឡើងញឹកញាប់ហើយទី2 변기 이 변기에 이물질이 들어갔을 때는 세제를 사용하면 안 된다. យ៉ាងពេលដែលកំតិចកំទីចូលទៅក្នុងបង្គន់ហ្នឹងគឺបើសិនណាប្រើម្សៅសាប៊ូគឺអាចបាទអញ្ចឹងកន្លែងនេះគឺมันអាចទេគេឲ្យតាក់ទងទៅអ្នកជំនាញអាហ្នឹងបើសិនបើកំតិចកំទីចូលទី3 변기에 이물질이 들어갔을 때 전문가의 도움 필요해요. បាទយ៉ាងនៅពេលដែលកំតិចកំទីនឹងចូលទៅក្នុងបង្គន់គឺត្រូវការជំនួយពីអ្នកជំនាញបាទកន្លែងនេះគឺត្រឹមត្រូវហើយទី3គឺ 변기가 막히는 이유가 아닌 것 고르세요. បាទសូមជ្រើសរើសរបស់ដែលមិនមែនជាមូលហេតុដែលស្ទះបង្គន់បាទទី1គឺ 오래 사용해서 បាទកន្លែងនេះគឺវាអាចស្ទះបាទហើយទី2គឺ 이물질이 들어가서 បាទគឺកតិកទីចូលបាទអញ្ចឹងអានឹងវាអាចស្ទះបង្គន់ដែរប៉ុន្តែគេកន្លែងនេះគេឲ្យជ្រើសរើសរបស់ដែលមិនមែនជាបញ្ហាស្ទះបង្គន់ណាបាទទី3គឺ 물의 야 물의 양이 부족해서 គឺខ្វះនៅបរិមាណទឹកបាទកន្លែងនេះខ្វះនៅបរិមាណទឹកក៏ធ្វើឲ្យស្ទះដែរទី4គឺ 펌프질을 자주 해서 ដោយសារតែសពញឹកញាប់បាទអញ្ចឹងនេះគឺជាចម្លើយដែលត្រឹមត្រូវដោយសារតែវាមិនមែនជាមូលហេតុដែលធ្វើឲ្យបង្គន់ស្ទះទេបាទសពញឹកញាប់ហ្នឹងគឺមកពីវាស្ទះអញ្ចឹងបានយើងសពបាទមិនមែនសពឲ្យត្រូវស្ទះទេបាទ។